បាទជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នាដែលជាជនពិការទាំងអស់បាទថ្ងៃនេះជួបគ្នាទៀតហើយបាទជាមួយនឹងខ្ញុំបាទភិរៈសូមស្វាគមន៍ចូលមកកាន់ Channel Darya Official បាទថ្ងៃនេះខ្ញុំមានកម្មវិធីមួយទៀតដើម្បីចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាដែលជនបាទជាស្រីដែលជាជនពិការដែលយើងទាំងអស់គ្នាតែងតែមើលរំលងឬក៏យើងមិនបានដឹងបាទនឹងក៏ជាចំណុចមួយដែលខ្ញុំចង់បង្ហាញដែរប៉ះពីរដងនឹងឲ្យសង្កត់ឲ្យយូរអញ្ចឹងយើងគិតថារំខានមែនទេបងប្អូនសម្រាប់ខ្ញុំគឺរំខានពេលដែលខ្ញុំចង់ចូលគឺវាតែងតែណែនាំច្រើនពេកអញ្ចឹងថ្ងៃនេះខ្ញុំចង់នាំបងប្អូនយើងទៅស្វែងយល់ជាមួយនឹង Talkback របស់យើងដែលកម្មវិធីទាំងអស់នោះគឺសំខាន់មែនទែនសម្រាប់យើងតែយើងតែងតែមើលរំលងវាកម្មវិធីមួយទៀតក៏សំខាន់ដែរគឺអត់មិនបានគឺកម្មវិធីផ្លូវកាត់សម្រាប់ Talkback លក្ខណៈថាយើងមិនចាំបាច់ចូលទៅក្នុងលទ្ធភាពចូលប្រើឬក៏អង់គ្លេសគេថា accessibility ទេបាទគឺយើងគ្រាន់តែចុច key power និង key ដំឡើងសំឡេងបាទ key ដំឡើងសំឡេងទៅនោះវានឹងបិទបើក Talkback ហើយតែខ្ញុំជឿថាបងប្អូនយើងខ្លះក៏ចេះបងប្អូនយើងខ្លះក៏មិនចេះដែរបាទមុននឹងចូលទៅកាន់បាទកំណត់បាទចូលទៅក្នុងការកំណត់ដើម្បីកំណត់ឲ្យបិទបើក Talkback បានតាមរយៈប្រើ key home នោះបាទសូមឲ្យបងប្អូនទាំងអស់គ្នាសូមជួយចុចបាទ subscribe channel របស់ខ្ញុំបាទម្នាក់មួយម្នាក់មួយផងសម្រាប់បងប្អូនដែលមិនទាន់បានចុច subscribe បាទសូមកុំភ្លេចដាក់រូបគុណដឹងមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីដែល channel ខ្ញុំបាទបង្ហោះបន្តបន្តទៀតឥឡូវកុំឲ្យខាតពេលយូរតោះចូលទៅក្នុងការកំណត់ជាមួយខ្ញុំកម្មវិធីក្រុមកម្មវិធីបាទ Telegram ការកំណត់ភាពថ្មីមួយហើយយើងចូលទៅក្នុងលទ្ធភាពចូលប្រើលទ្ធភាព update នៃ software របស់ទីលទ្ធភាពចូលប្រើចាក់ការឬ accessibility អង់គ្លេសខ្មែរលទ្ធភាពចូលប្រើអញ្ចឹងខ្ញុំចង់បង្ហាញជំហានទី1គឺខ្ញុំចង់បង្ហាញតកតងជាមួយនឹងការបិទបើក Talkback បាទបិទបើក Talkback អញ្ចឹងធ្វើយ៉ាងម៉េចទៅយើងទៅចូលកំណត់កន្លែងណាដើម្បីឲ្យបានចុច key power ហើយនឹង key ដំឡើងសំឡេងសម្រាប់ទូរស័ព្ទដែលអត់មាន home គឺអាចបិទបើក Talkback បានដែលមិនចាំបាច់ចូលទៅកំណត់នៅក្នុងកម្មវិធីលទ្ធភាពចូលប្រើទេបាទដូច្នេះហើយតោះការរំលឹកពីការជូនដំណឹងការចូលប្រើបន្ថែមផ្លូវកាត់ទៅការកំណត់នឹងមុខងារជាក់លាក់ការចូលប្រើផ្ទាល់ការចូលប្រើបន្ថែមផ្លូវកាត់ទៅការកំណត់នឹងមុខងារជាក់លាក់ថែមទៅផ្លូវកាត់បាទការចូលប្រើបន្ថែមផ្លូវកាត់ទៅការកំណត់នឹងមុខងារជាក់លាក់អញ្ចឹងយើងយកកន្លែងហ្នឹងខ្មែរការចូលប្រើបន្ថែមផ្លូវកាត់ទៅការកំណត់នឹងមុខងារជាក់លាក់ណាការចូលប្រើផ្ទាល់ហ្នឹងអញ្ចឹងគឺបោះវាដំបូងគឺអប់បាទបាទអញ្ចឹងយើងធ្វើការបើកវាមកបាទបាទបើកវាហើយហើយយើងក៏វាទៅមុខទៀតនឹងឃើញមាន voice assistant មាន Talkback មានកុងតសកលអីច្រើនតែនៅក្នុងហ្នឹងគឺយើងប្រាក់បើកបានតែមួយទេបើយើងបើក2 3ផ្សេងគ្នាវាញ៉េញ៉ៃបាទអញ្ចឹងយើងបើកតែមួយទេយើងបើកតែ Talkback មួយបានហើយ voice assistant នេះ voice assistant បាទបាទយើងចុចបើកដែរមក
បាទឥឡូវនេះយើងធ្វើតែប៉ុណ្្នឹងគឺបានហើយឥឡូវចង់ដឹងចាំមើលខ្ញុំនឹងធ្វើការចុច key បាទ key power និង key ដំឡើងសំឡេងព្រមគ្នាតើបិទបើក talkback បានឬក៏អត់បាទខ្ញុំនិយាយតបវិញបានបាទនេះបិទបានហើយបងប្អូនណាអង្គគ្រប់គ្រងកម្រិតសំឡេងបានទេនេះ talkback បើកវិញហើយតន្ត្រីកំណត់កម្រិតសំឡេងដល់ 100% អញ្ចឹងអង្គគ្រប់គ្រងកម្រិតសំឡេងបានទេចំហានទី1ដែលខ្ញុំចង់បង្ហាញនេះគឺកំណត់ការចូលប្រើផ្ទាល់របស់ talkback បិទបើក talkback ហ្នឹងគឺមានប៉ុណ្ណឹងគឺចុចបាទចូលទៅកន្លែងលទ្ធភាពចូលប្រើលទ្ធភាពចូលប្រើបិទក្នុងបញ្ជី11ធៀបយើងចូលទៅក្នុងលទ្ធភាពចូលប្រើអត្តបទទៅសុំហើយយើងយកចូលប្រើតតាមផ្លូវកាត់ទៅការកំណត់នឹងមុខងារចាត់លក្ខបាទយកកន្លែងហ្នឹងហើយយើងចុចបើកវាមកយកសកម្មយើងបើកវាហើយគឺយើងចុចទៅបើក talkback មួយទៀតអញ្ចឹងគឺបានហើយជំហានទី2ខ្ញុំចង់បង្ហាញតកតងជាមួយនឹងកម្មវិធីពិសេសមួយទៀតគឺបើកប៊ូតុងការនិយាយបាទបើកការនិយាយប៊ូតុងដែលបានដាក់ស្លាកបើកការនិយាយប៊ូតុងដែលបានដាក់ស្លាកនេះគឺសំខាន់មែនទែនឧទាហរណ៍ទៅជាកម្មវិធី MS3 Cutter Power Director អីហ្នឹងគឺយើងចូលទៅវាអានតែប៊ូតុងដែលបានដាក់ស្លាកទេអញ្ចឹងសម្រាប់យើងពីការគឺយើងអត់ដឹងទេជាក់ស្ដែងខ្ញុំចូលនៅក្នុងកម្មវិធី MS3 Cutter ឲ្យបងប្អូនស្ដាប់មួយ MP3 Cutter បាទអញ្ចឹងយើងចូលក្នុងហ្នឹងទៅគឺវាអត់មានអានទេវាអានតែប៊ូតុងពីអាចតែបន្តដែរមិនបានដាក់ស្លាកទេយកសកម្មភាពពីដងនឹងសង្កត់អត់យកហើយកន្លែងនេះក៏ខ្ញុំប្រាប់ដែរតែចុងក្រោយនេះឧទាហរណ៍ថា play ចម្រៀងឬក៏រើសចម្រៀងចម្រើសមិនបានដាក់ស្លាកតោះហេអានឹង BTN open តែបងប្អូនដែលគាត់មើលឃើញគឺគាត់ឃើញហើយកន្លែងខ្ញុំក៏វាទៅហ្នឹងគឺ BTN open តែគឺវាអានបែបនេះយើងគឺសម្រាប់យើងនៅពីការគឺកន្លែងហ្នឹងខ្ញុំជឿថាបងប្អូនយើងខ្លះក៏អត់ដឹងទេហើយកុំបែរថាប្រើយ៉ាងម៉េចដែរកម្មវិធីនឹងគឺយកមកទុកចោលតែម្ដងដូចថាតែយើងប្រាត់កើតប្រឹងថាបន្តតែមិនដាក់ស្លាកនឹងគឺអីទេហើយកម្មវិធីពីក្នុង Play Store មកជាច្រើនគឺសិតតែអញ្ចឹងគឺភាគច្រើនណាដែលមានបន្តតែមិនដាក់ស្លាកអញ្ចឹងបើយើងអត់បើក្នុងការកំណត់បាត់ talkback នឹងទេគឺអត់ចេញទេមិនបានដាក់ស្លាកបន្តនេះ Please select ម៉ោង12:00អត់ត្រៀម 0% បាទ Please select the MP3 so វាទៀមទីឲ្យខ្ញុំជ្រើសរើសចម្រៀងសិនតែនេះខ្ញុំគាត់តែចង់បង្ហាញថានេះគឺជាប៊ូតុងមិនបានដាក់ស្លាកដែលយើងអត់បានបើកបាទអញ្ចឹងយើងចូលទៅកំណត់កន្លែងណាតោះចូលទៅក្នុង talkback គេអត់កម្មវិធីអេក្រង់កម្មវិធី video telegram បាទអាប់ដេតនៃ software រត់តែគ្រប់គ្រងទូទៅភាស talkback បងប្អូនលទ្ធភាពចូលប្រើការឆ្លើយនឹង a power soft screen recall ចូលរើ talkback គឺយក talkback ហើយយើងយកការកំណត់ talkback ការកំណត់ទូទៅបាទយើងយកការកំណត់ហើយយើងយកមុខងារបរិយាយកម្រិតសំឡេងការនិយាយគុំគុំមុខងារបរិយាយបាទមុខងារបរិយាយហើយយើងក៏វាទៅយកចុងក្រោយគេបងអស់លំដាប់នៃការអានលេខសម្គាល់ធៀបលេខសម្គាល់ធៀបមិនត្រូវបានអានសម្រាប់ប៊ូតុងដែលមិនបានដាក់ស្លាកនោះទេបិទបើហ្នឹងកន្លែងហ្នឹងបងប្អូនស្ដាប់ឲ្យច្បាស់ទាំងអស់គ្នាលេខសម្គាល់ធៀបមិនត្រូវបានអានសម្រាប់ប៊ូតុងដែលមិនបានដាក់ស្លាកនោះទេបិទបើអញ្ចឹងកន្លែងហ្នឹងគេដាក់ថាបិទដើម្បីធ្វើឲ្យយកសកម្មអញ្ចឹងខ្ញុំសំបើកវាអានលេខសម្គាល់ធៀបលេខសម្គាល់ធៀបបើបាទអានលេខសម្គាល់ធៀប
អានលេខសម្គាល់ធៀបលេខសម្គាល់ធៀបត្រូវបានអានសម្រាប់ប៊ូតុងដែលមិនបានដាក់ស្លាកបើកបិទបើកនេះបើកហើយបងប្អូនបើកហើយពីតុងដើម្បីធ្វើឲ្យយកសកម្មអញ្ចឹងប៊ូតុងដែលមិនបានដាក់ស្លាកនេះគឺវាអានឲ្យហើយវាចាប់ដើមអានហើយហើយជាមួយខ្ញុំនឹងចូលក្នុងកម្មវិធី MP3 Cutter សាយថ្មីឲ្យបងប្អូនយើងស្ដាប់ខ្ញុំជឿថាកម្មវិធីនេះបើសិនជាបងប្អូនយើងបានដឹងគឺច្បាស់ជាគិតថាអូមនុស្សស្មានថាកម្មវិធីដែលមិនបានដាក់ស្លាកមិនដាក់ស្លាកនេះគឺវាអានឲ្យតែដោយសារតែយើងអត់ដឹងពីកន្លែងបើកវាឥឡូវនេះបើកបានហើយឥឡូវខ្ញុំបិទអាកន្លែងប៉ះពីរដងដើម្បីធ្វើឲ្យសកម្មសិនព្រោះថ្លង់បងប្អូនខ្ញុំមិនដឹងថាបងប្អូនយើងផ្សេងផ្សេងទៀតគាត់ចូលចិត្តទេឬក៏អត់ទេតែសម្រាប់ខ្ញុំមិនចូលចិត្តទេខ្ញុំសូមបិទវាចេញអានប្រភេទធៀបនៃធៀបដែលបានផតតត្រូវបានអានបិទប៉ះពីរដងដើម្បីនៅអានឹងអាប៉ះពីរដងហ្នឹងអានលេខនៃធៀបក្នុងបញ្ជីអញ្ចឹងខ្ញុំសូមបិទវានិយាយគុណលើកប្រាត្រូវបានអានអំឡុងពេលរុករកបន្ទាប់ពីមានការពន្យាពេលបន្តិចបិទបាទចុះនិយាយអានគ្រាប់ចុះដែលបានវាបញ្ចុះនេះកន្លែងនេះគុណលើកប្រាត្រូវបានអានអំឡុងពេលរុករកបន្ទាប់ពីមានការពន្យាពេលបន្តិចបិទបាទអញ្ចឹងយើងបិទអានឹងមកពីរដងដើម្បីបាទអញ្ចឹងយើងសាកមើលបាទចុះនិយាយអានគ្រាប់ចុះដែលបានវាបញ្ចុះជានិចចាំវាឈប់អានហើយបងប្អូនឃើញទេវាឈប់អានហើយបាទឥឡូវខ្ញុំត្រឡប់មកកម្មវិធីបើកម្មវិធីប៊ូតុងដែលមិនបានដាក់ស្លាកវិញអានអក្សរតាមវិសុសបាទផ្សេងផ្សេងលំដាប់នៃការពិពណ៌នាធៀបរត់ឈ្មោះអានលេខសម្គាល់ធៀបលេខសម្គាល់ធៀបត្រូវបានអានសម្រាប់ប៊ូតុងដែលមិនបានដាក់ស្លាកបើកបើកបាទបើកហើយអញ្ចឹងអានឹងគឺនៅក្រោយគេយើងចូលទៅក្នុងមុខងារបរិយាយនៅចុងក្រោយគេបង្អស់មកបងប្អូនធ្វើចំណាំទេអានលេខសម្គាល់ធៀបលេខសម្គាល់ធៀបត្រូវបានអានសម្រាប់ប៊ូតុងដែលមិនបានដាក់ស្លាកបើកបាទបើកហើយអញ្ចឹងយើងចូលក្នុងកម្មវិធី MP3 Cutter សាថ្មីមើលតើវាអានឲ្យអត់ឬក៏វាអានមិនបានដាក់ស្លាកដដែលគេហៅ MP3 Cutter Touch MP3 Cutter BTN Open នេះគេ BTN Open វាចាប់ដើមអានឲ្យហើយវាលែងថាប៊ូតុងដែលមិនបានដាក់ស្លាកហើយ BTN Open ប៊ូតុងបាទអញ្ចឹងយើងលែងខ្វល់ហើយមានកម្មវិធីជាច្រើនទៀតសូម្បីតែកម្មវិធី screen record នេះក៏ខាងក្នុងហ្នឹងវាអានប៊ូតុងដែលមិនបានដាក់ស្លាកដែរតែដល់ទៅពេលយើងបើកមកគឺវាចាប់ដើមអានឲ្យទាំងអស់អញ្ចឹងមានប៉ុណ្ណឹងបាទវីដេអូតាក់ទងជាមួយនឹងផ្លូវកាត់ talkback កាប់ទៅខ្ញុំចង់ review តាក់ទងទៅនឹងបិទបើក talkback តែមុខទេក៏ប៉ុន្តែខ្ញុំចង់បន្ថែមទៀតព្រោះគិតថាកម្មវិធីនេះសំខាន់ដែរហើយអត់ចង់ធ្វើ2-3វីដេអូអញ្ចឹងធ្វើតែមួយទេរៀងយូរបន្តិចសង្ឃឹមថាបងប្អូននឹងកាត់យល់ហើយអធិស្ឋានផងបងប្អូនបើសិនជាមានសំឡេងរញ៉េរញ៉ៃឬក៏នឹងឯងប៉ះនេះប៉ះនោះទៅគឺពិបាកនៅក្នុងការស្ដាប់អធិស្ឋានមែនទែនអរគុណសម្រាប់ការចូលតាមដានបាទទស្សនានៅវីដេអូ review របស់ខ្ញុំសូមអរគុណបាទខ្ញុំអភិរិយសូមជម្រាបលាApower soft screen recorder. Upon results, stop.